សូមគោរពជំរាបសួរពេលមកដែលនិយមតាមដានស្ដាប់រមៀននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអ្នកនាងខ្ញុំអាចប្រឈមមុខជាមួយនឹងផ្លូវច្បាប់ប្រសិនបើសមត្ថកិច្ចរកឃើញថា LNK របស់អ្នកនាងជារបស់ក្លែងក្លាយហើយពុំមានច្បាប់អនុញ្ញាតត្រឹមត្រូវនោះបើប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបើពាក់ព័ន្ធជាមួយនឹងអ្នកនាងខ្ញុំបើដែលជាតារាកំ pl ែងដល់ល្បីរបស់ស្ថានីយ៍ទូរទស្សន៍ CTN បាននៅពេលថ្មីៗនេះបើត្រូវបានសមត្ថកិច្ចចោះឆែកឆេរដល់ទីតាំងតែម្ដងបើពាក់ព័ន្ធជាមួយនឹងផលិតផល NK របស់អ្នកនាងដែលសមត្ថកិច្ចអះអាងថាបាទជារបស់ខ្លាំងខ្លាយមិនត្រឹមតែប៉ុណ្ណោះបាទការលក់ដូររបស់អ្នកនាងខ្ញុំនៅពេលរាល់ថ្ងៃនេះក៏គ្មានច្បាប់អនុញ្ញាតទៀតផងរហូតមកទល់នឹងពេលនេះបាទសមត្ថកិច្ចបានរឹបអូសយកមួយចំនួនបាទទៅក្រសួងមហាផ្ទៃដើម្បីពិនិត្យមើលថាតើបាទមានសារធាតុគីមីប៉ុន្មានប្រភេទហើយអាចប៉ះពាល់អ្វីខ្លះដល់អ្នកប្រើប្រាស់អ្នកនាងខ្ញុំប្រកាសណាស់ប្រកាសជាប្រជុំមុខជាមួយនឹងផ្លូវច្បាប់អាចជាប់ពន្ធនាគារហើយពិន័យជាប្រាក់ច្រើនទៀតទៀតបើសិនជាសមត្ថកិច្ចរកឃើញថាបាទវត្ថុប្រើប្រាស់ក៏ដូចជាលេបាទរបស់អ្នកនាងខ្ញុំជារបស់ខ្លាំងខ្លាយហើយលក់ដូរដោយគ្មានច្បាប់អនុញ្ញាតនោះដែលខុសពីអ្នកនាងខ្ញុំធ្វើការលើកឡើងនៅលើបណ្ដាញទំនាក់ទំនងសង្គមរាល់ថ្ងៃថាបាទរបស់អ្នកនាងគឺលក់ដូរបាទមានច្បាប់អនុញ្ញាតត្រឹមត្រូវមិនត្រឹមតែប៉ុណ្ណោះបាទនាងបានអះអាងទៀតថាបាទលេ NK របស់នាងជាលេសតហើយពេតនាំចូលពីប្រទេសថៃទៀតផងបាទមិនត្រឹមតែប៉ុណ្ណោះនេះពេលចុងក្រោយនេះបាទបន្ទាប់ពីបាទឃើញទស្សនវិជ្ជាបែបនេះបាទមហាជនមួយចំនួនពិតជាមានការបាទសោកស្ដាយយ៉ាងខ្លាំងដែលអ្នកនាងខ្ញុំលក់ផលិតផលខ្លះៗយ៉ាងដូចនេះនោះនៅក្នុងនោះផងដែរបានអ្នកនាងខ្ញុំរហូតមកទល់នៅពេលនេះមិនទាន់ចេញមកប្រតិកម្មឬនិយាយអ្វីនោះទេបើពាក់ព័ន្ធជាមួយនឹងការចោះឆែកឆេរនិងបាត់ទីតាំងពីកន្លែងរបស់អ្នកនាងបាននៅពេលថ្មីថ្មីដោយកម្លាំងសមត្ថកិច្ចបាទព្រមទាំងមានវត្តមានបាទដោយមន្ត្រីអមសាលាដំបងបាទខេត្តបាទអមសាលាដំបងរាជធានីភ្នំពេញបាទបានចោះមកផ្ទាល់តែម្ដងដោយនៅក្នុងនោះបានយកវត្ថុតាងមួយចំនួនទៅក្រសួងមហាផ្ទៃនៅពេលថ្មីថ្មីនេះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅព្រឹកថ្ងៃទី8មករាឆ្នាំ2020នេះកម្លាំងនគរបាលប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយក្រសួងមហាផ្ទៃបានចុះអង្ក្រាបទីតាំងស្តុកផលិតផលគ្រឿងសម្អាងនិងលេលៀបខ្លួនម៉ាក NK ជាម៉ាកដែលអ្នកនាងខ្ញុំតែងតែលើកធ្វើការលក់តាមរយៈបណ្ដាញទំនាក់ទំនងសង្គមប្រតិបត្តិការចុះបង្ក្រាបនេះបានធ្វើដោយកម្លាំងនគរបាលបាគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលមានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពអ្នកប្រើប្រាស់និងសង្គមក្រសួងមហាផ្ទៃដោយមានការចូលរួមសហការអំពីអាជ្ញាធរនិងសមត្ថកិច្ចខណ្ឌទូលគោកការពិតណាស់បើសិនជាបាទខាងមន្ត្រីនគរបាលក៏ដូចជាបាទមន្ត្រីពាក់ព័ន្ធនិងមន្ត្រីជំនាញបាទរកឃើញថាអ្នកនាងខ្ញុំលក់ផលិតផលខ្លាំងខ្លាយនិងរបស់ខ្លាំងខ្លាយនោះអ្នកនាងខ្ញុំអាចប្រឈមមុខបាទជាមួយនឹងផ្លូវច្បាប់យ៉ាងធ្ងន់ធ្ងរបាទពីព្រោះថាអ្នកនាងខ្ញុំលក់បាទផលិតផលនេះច្រើនណាស់មិនត្រឹមតែប៉ុណ្ណោះបាទលក់យូរឆ្នាំមកហើយហើយតែងតែធ្វើការលក់បាទនៅលើបណ្ដាញទំនាក់ទំនងសង្គមផ្ទាល់ខ្លួនរហូតមកទល់នឹងពេលសប្តាហ៍ថ្ងៃទេបតែបាទសមត្ថកិច្ចរកឃើញថាជាផលិតផលខ្លាំងខ្លាយហើយខុសច្បាប់ទៀតផងបាទ
ប្រពន្ធពីមន្ត្រីខណ្ឌទូកោកបានឲ្យដឹងទៀតថាទីតាំងដែលសមត្ថកិច្ចចុះឆែកឆេររុករកឃើញខាងលើនោះស្ថិតនៅផ្ទះលេខ58Z ផ្លូវលេខ334សង្កាត់ផ្សារដេប៉ូ3ខណ្ឌទូកោកនិងរាជធានីភ្នំពេញនឹងទីតាំងទី1បាទមួយកន្លែងទៀតស្ថិតនៅបាទផ្ទះលេខ50នៅក្នុងសង្កាត់ផ្សារអេពូ3ខណ្ឌទួលគោកដែលមានម្ចាស់ឈ្មោះយ៉ាងផាណាភេទប្រុសអាយុ26ឆ្នាំដោយដកហូតបានវត្ថុបច្ចុប្បន្នច្រើនកេះហើយសង្ស័យថាជាផលិតផលក្លែងក្លាយយកទៅចែកចាយនៅលើទីផ្សារដោយគ្មានច្បាប់អនុញ្ញាតប្រភពបន្តបាទដោយមានការសង្ស័យពីផលិតផលលេលៀបខ្លួនម៉ាក NK មន្ត្រីនគរបាលបានសុំគោលការណ៍ពីព្រះរាជអាជ្ញារងបាទចុះឆែកឆេរទីតាំង1បាទរកឃើញលេលៀបខ្លួនម៉ាក NK ជាច្រើនកេះដែលវិកខ្ចប់គ្មានគុណភាពនឹងសមត្ថកិច្ចសម្រាប់ដកហូតផលិតផលគ្រឿងសម្អាងម៉ាក NK ចំនួន10មុខបាននឹងទីតាំងបា2ដកហូតចំនួន6មុខដែលសង្ស័យថាផលិតផលខ្លាំងខ្លាយកែច្នៃវិខ្ចប់គ្មានគុណភាពបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពប្រើប្រាស់របស់ប្រជាពលរដ្ឋនិងសង្គមបាននេះពេលបច្ចុប្បន្នបាទទីតាំងខាងលើទាំងពីរត្រូវបានបិទជាបណ្ដោះអាសន្នចំណែកឯផលិតផលនៃសមត្ថកិច្ចដកហូតទាំងនោះត្រូវបានបញ្ជូនទៅកាន់ក្រសួងមហាផ្ទៃដើម្បីចាត់ការទៅតាមផ្លូវច្បាប់អ្នកនាងខ្ញុំបាទតែងតែអះអាងខុសពីអ្វីដែលមន្ត្រីសមត្ថកិច្ចដែលធ្វើការចោះឆែកឆេរដែលអ្នកអះអាងថារបស់អ្នកនាងលក់រាល់ថ្ងៃបាទជារបស់ស្របច្បាប់ហើយទទួលស្គាល់ពីក្រសួងសុខាភិបាលទៀតផងបាទទើបនាងអាចហ៊ាននាំចូលមកបាននេះបាទតាមការអាងនៅលើបាទ Facebook របស់នាងផ្ទាល់ប៉ុន្តែបាទនៅពេលនេះខាងមន្ត្រីបាទពាក់ព័ន្ធនានាបាទបាយជាអះអាងខុសពីអ្វីដែលអ្នកនាងខ្ញុំលើកឡើងនៅលើ Facebook បាទនៅពេលដែលនាងឡាយលក់ជារៀងរាល់ថ្ងៃហើយអះអាងចំពោះអ្នកនាងបាទត្រូវបានបញ្ចប់ហើយការជឿជាក់ក៏ត្រូវបានបាទបញ្ចប់ចំពោះអ្នកលក់លេតាមអនឡាញលើរូបនេះបាទដែលជាតារាកំ plaign ដល់ល្បីមិនត្រឹមតែប៉ុណ្ណោះបាទនេះគឺជាការលក់បោកបញ្ឆោតចំពោះអ្នកប្រើប្រាស់ហើយក៏ជាការក្បត់បាទទំនុកចិត្តរបស់អ្នកប្រើប្រាស់របស់ខ្លួនបាទដែលជាការធ្វើឲ្យអ្នកប្រើប្រាស់របស់ខ្លួនលែងមានទំនុកចិត្តចំពោះបាទបញ្ហាទាំងអស់នេះទៀតបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំសូមអរគុណនិងសូមគោរពលា